KFC Burger Singer សាច់មាន់បន្ទាបំពងឡើងក្រហមស្រួយស្រាប់សាឡាតឆ្ងាញ់ប្រកបដោយអជារសហើក្តៅក្តៅគ្រប់ម៉ាត់ជ្រើសបានឥឡូវនេះជាមួយនឹង KFC Burger Singer Burger Singer Cheesy ឬ Burger Wasabi ថ្មី KFC អស់ចាស់មែន